នៅថ្ងៃទី2ខែកុម្ភៈឆ្នាំ1869តំណាងរបស់បារាំងលោកឌូដាដេឡាក្រេដែលប្រចាំការនៅរាជវាំងអូដុងមានជ័យបានថ្វាយដំណឹងដល់ព្រះបាទនរោត្តមថាសន្ធិសញ្ញាខ្មែរបារាំងចុះថ្ងៃទី11ខែសីហាឆ្នាំ1871ទើបបានទទួលសច្ចាប័នពីព្រះចៅបារាំងហើយកំពុងតែបញ្ជូនមកកម្ពុជាថ្វីត្បិតតែពេលនោះ បារាំងមិនទាន់បានដឹងអំពីការចុះសន្ធិសញ្ញាជាសម្ងាត់រវាងព្រះបាទនរោត្តមនិងសៀមក៏ដោយការបង្កើនគំនិតសង្កត់របស់សៀមមកលើព្រះរាជវាំងខ្មែរបានធ្វើឲ្យបារាំងមានការព្រួយបារម្ភក្រែងកម្ពុជាដោះដៃចេញពីសៀមមិនរួចស្ថានភាពរបស់ព្រះបាទនរោត្តមក៏មិនសូវខុសពីស្ថានភាពរបស់ព្រះបាទអង្គឌួងព្រះបិតារបស់ព្រះអង្គដែលស្ថិតក្រោមការប្រទានប្រទង់របស់សៀមនិងវៀតណាមដែរ ពេលនេះព្រះបាទនរោត្តមស្ថិតនៅក្រោមការគៀបសង្កត់ពីសៀមនិងបារាំងជាប្រទេសមហាអំណាចពីរដែលព្រះអង្គបានចុះសន្ធិសញ្ញាព្រមព្រៀងប្រគល់ប្រទេសជាតិឲ្យនៅក្រោមអាណាព្យាបាលរបស់គេរួចទៅហើយសៀមមានសញ្ញាបត្របៀជាគន្លឹះច្រើនជាងបារាំងក្នុងលំបែងអូសទាញខ្មែរឲ្យនៅក្រោមឥទ្ធិពលរបស់ខ្លួននេះទី1 សៀមជាអ្នករក្សាទុកនៅគ្រឿងបัญចកកតភ័ណ្ឌរបស់ព្រះមហាក្សត្រខ្មែរដែលជាគ្រឿងមិនអាចខ្វះបានសម្រាប់ផ្ដល់ភាពស្របច្បាប់ក្នុងការឡើងគ្រងរាជ្យរបស់ព្រះរាជាបើសៀមមិនប្រគល់គ្រឿងបัญចកកតភ័ណ្ឌរបស់ព្រះមហាក្សត្រខ្មែរពីក្រុងបាងកកមកទេព្រះបាទនរោត្តមក៏មិនអាចឡើងគ្រងរាជ្យដោយស្របច្បាប់បានដែរព្រះបាទនរោត្តម ត្រង់បានស្នើឲ្យសៀមប្រគល់គ្រឿងបัญចកកតភ័ណ្ឌមកឲ្យខ្មែរវិញជាច្រើនដងតែសៀមមិនព្រមផ្ទុយទៅវិញក្នុងគោលបំណងបន្តការក្តោបក្តាប់កម្ពុជាតែម្នាក់ឯងនិងដើម្បីបញ្ជៀសកម្ពុជាកុំឲ្យធ្លាក់ទៅក្នុងឥទ្ធិពលបារាំងបានសៀមបានយាងព្រះបាទនរោត្តមទៅក្រុងបាងកកដើម្បីធ្វើពិធីរាជាភិសេកនិងទទួលគ្រឿងបัญចកកតភ័ណ្ឌនៅទីនោះវិញ ដោយមានការគៀបសង្កត់ជាបន្តបន្ទាប់ពីសៀមព្រះបាទនរោត្តមក៏សម្រេចព្រះទ័យរៀបចំដំណើរទៅកម្ពុជាដែលជាក្រុងកំពង់ផែសមុទ្រសាងឡើងក្នុងរជ្ជកាលព្រះបាទអង្គឌួងដែលជាព្រះបិតារបស់ព្រះអង្គដើម្បីបន្តដំណើរតាមជើងទឹកទៅក្រុងបាងកកការធ្វើដំណើរនេះស្ថិតក្រោមកិច្ចការពារយ៉ាងម៉ត់ចត់ពីសំណាក់កងទ័ពសៀមពេលបានដឹងព័ត៌មានពីការចេញដំណើររបស់ព្រះបាទនរោត្តមនេះភ្លាម តំណាងរបស់បារាំងលោកឌូដាដេឡាក្រេបានព្យាយាមរារាំងព្រះរាជដំណើរនេះដោយបានព្រមានថាបើព្រះបាទនរោត្តមរឹងទទឹងនោះព្រះអង្គនឹងទទួលនៅបច្ច័យអាក្រក់ជាមិនខានទោះបីជាមានការព្រមានពីបារាំងយ៉ាងណាក៏ដោយនៅថ្ងៃទី3ខែមីនាឯកសារខ្លះថាខែមេសាឆ្នាំ1867ព្រះនរោត្តមបានសម្រេចប្រទីចេញដំណើរទៅក្រុងបាងកក លោកឌូដាដេឡាក្រេក៏មានប្រតិកម្មតបតវិញភ្លាមដែរលោកបាននាំទ័ពមកឡោមព័ទ្ធព្រះរាជវាំងអូដុងមានជ័យព្រមទាំងដោតទង់ជាតិបារាំងពីមុខព្រះរាជវាំងនោះផងលោកឌូដាដេឡាក្រេថែមទាំងបានថ្លែងប្រាប់នាម៉ឺនសពបុកមន្ត្រីខ្មែរដែលនៅប្រចាំការក្នុងព្រះរាជវាំងថាបារាំងធ្វើនេះដើម្បីបញ្ជាក់ថាបារាំងមិនព្រមលះបង់សិទ្ធិរបស់ខ្លួនទៅលើប្រទេសកម្ពុជាបានងាយស្រួលនោះទេ នៅពេលដែលក្បួនព្រះរាជដំណើររបស់ព្រះបាទនរោត្តមកំពុងតែតម្រង់ឈ្មោះទៅកម្ពូតក្បួនកប៉ាល់បារាំងចំនួន 5 គ្រឿងអមដោយទាហានជើងទឹកចំនួន 100 នាក់ផងក៏បានចេញដំណើរពីក្រុងព្រៃនគរឡើងមកកម្ពុជាហើយបានធ្វើវឌ្ឍនកិច្ចដោយបានបាញ់កំភ្លើងឡើងទៅលើដើម្បីបង្ហាញនូវឋានភាពនិងវត្តមានរបស់ខ្លួននៅក្រុងឧដុង្គមានជ័យដែរស្នងកំភ្លើងបារាំង បានលើដល់ព្រះបាទនរោត្តមហើយបានធ្វើឲ្យព្រះអង្គបង្ខំព្រះទ័យបញ្ជាក្បួនព្រះរាជដំណើរថយត្រឡប់ទៅក្រុងឧដុង្គវិញកងទ័ពសៀមនៅអមដំណើរព្រះបាទនរោត្តមក៏មិនមានប្រតិកម្មអ្វីប្រឆាំងនឹងបារាំងវិញដែរត្រឡប់មកដល់ព្រះរាជវាំងអូដុង្គមានជ័យមិនបានប៉ុន្មានថ្ងៃផងនៅថ្ងៃទី 12ខែមេសាឆ្នាំ1867ដដែលលោកឌូដាដេឡាក្រេ ក៏បាននាំយកសន្ធិសញ្ញាខ្មែរបារាំងដែលទើបបានទទួលការផ្ដល់សច្ចាប័នពីព្រះចៅណាប៉ូឡេអុងរួចមកថ្វាយព្រះបាទនរោត្តមហើយពិធីប្ដូរសន្ធិសញ្ញាជាផ្លូវការក៏បានរៀបចំឡើងនាគ្រានោះដែរបន្ទាប់ពីនោះ
បារាំងក៏ចាប់ផ្ដើមធ្វើការចរចាយ៉ាងមមាញឹកជាមួយសៀមហើយទីបំផុតភាគីទាំងពីរក៏សុខចិត្តសម្របសម្រួលគ្នាសៀមបានសុខចិត្តលះបង់ប្រទេសកម្ពុជាឲ្យទៅបារាំងកាន់កាប់តែឯងហើយដើម្បីជាថ្នូរចំពោះសៀមវិញបារាំងសុខចិត្តទទួលស្គាល់ការកាត់ផ្ដាច់យកខេត្តខ្មែរគឺខេត្តបាត់ដំបងនិងសៀមរាបអង្គររបស់សៀមគឺចាប់តាំងពីពេលនោះមកហើយ ដែលប្រទេសកម្ពុជាបានធ្លាក់ទៅក្រោមការត្រួតត្រារបស់ជនជាតិអឺរ៉ុបវិញម្ដង